ស្វាគមន៍មកកានពូស្រាមានអារម្មណ៍យ៉ាងណាដែរបងប្អូនបរិរីយចាទឹកជ្រាក់ទឹកជ្រោះទៅជ្រាក់ទេបងបានមកទឹកជ្រោះទេអូស្វាគមន៍ណ៎អ៊ំអូផឹកថ្នាំសិនមកលេងទឹកជ្រោះអូខេតា